ទៅរឿងថ្មីមួយទៀតនៅក្នុងខេត្តត្បូងឃ្មុំបាទខេត្តត្បូងឃ្មុំពាក់ព័ន្ធជាមួយរឿងប្រជល់បាក់សីកីឡាណាប្រជល់មន់ចាទីតាំងជល់មន់និងលបែងស៊ីសងបាទនៅដូចជាអាប៉ោងខាងជើងផ្សារខ្នានៅក្នុងឃុំស្រឡប់បាទស្រុកត្បូងឃ្មុំកើតយ៉ាងអនាធិបតេយ្យដែលគ្មានញញើតសមត្ថកិច្ចឡើយបាទបន្ទាប់អំពីសម្ដេចចុលាហោមសុខេងបើកិច្ចប្រជុំអំពីវិធានការអនុវត្តបង្ក្រាបលបែងស៊ីសងកោះច្បាប់រួចមកគេសង្កេតឃើញមានទីតាំងប្រជុំមន់និងលបែងស៊ីសងដូចជាអប៉ោងបើកយ៉ាងរលូនដែលគ្មានចំណាត់ការអនុវត្តគោលនយោបាយភូមិឃុំមានសុវត្ថិភាពចំពោះការបង្ក្រាបលបែងស៊ីសងដែលមានចំនួន2ក្លឹបនិងអប៉ោងជាច្រើនវងកំពុងតែប្រមូលលុយបាទតុងអំពីអ្នកញៀនលបែងមិនតិចឡើយនៅក្នុងមួយថ្ងៃមួយថ្ងៃស្ថិតនៅក្នុងព្រៃឫស្សីនិងដើមថ្នោត2សៃវៀនផ្សេងគ្នាម្ចាស់តែមួយលេងឆ្លាស់វិញគ្នាសង្វៀននីមួយនៅចម្ងាយប្រហែលជា2គីឡូម៉ែត្រខាងត្បូងផ្សារខ្នានិងសង្វៀនទី2នៅចម្ងាយប្រហែលជាជាង1គីឡូម៉ែត្រនៅជិតផ្សារខ្នានៅក្នុងឃុំស្រឡប់ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបាទជារៀងរាល់ថ្ងៃជាពិសេសថ្ងៃសម្រាកឃើញតែងតែមានមនុស្សកាន់មន់ដើរតាមម៉ូតូឡានយកទៅចូលក្នុងព្រៃឫស្សីនិងដើមថ្នោត2សង្វៀនផ្សេងគ្នាម្ចាស់តែមួយលេងឆ្លាស់វិញគ្នាសង្វៀនទី1នៅចម្ងាយប្រហែល2គីឡូម៉ែត្រខាងត្បូងផ្សារខ្នានិងសង្វៀនទី2នៅចម្ងាយប្រហែលជាង1គីឡូម៉ែត្រខាងជើងផ្សារខ្នានៅក្នុងឃុំសឡប់ដែលជាកន្លែងសង្វៀនមន់ដ៏ធំហើយមានលបាយអប៉ោងបើកយ៉ាងអនាធិបតេយ្យដែលគ្មានញញើតសមត្ថកិច្ចឡើយចំពោះបញ្ហានេះប្រជាពលរដ្ឋម្នាក់សំណុំពរដល់អាជ្ញាធរមានសមត្ថកិច្ចជួយចុះទៅបង្ក្រាបទីតាំងប្រជល់មន់និងអប៉ោងព្រោះវាគឺធ្វើឲ្យមនុស្សដែលចាញ់លបែងប្រព្រឹត្តអំពើលួចឆក់ប្លន់និងអំពើហិង្សាក្នុងគ្រួសារផងដែរពេលខ្លះចាញ់គ្មានសល់សូម្បីតែទូរស័ព្ទដៃម៉ូតូក៏ហ៊ានយកទៅបញ្ចាំឬក៏លក់គ្មានសល់ទេនិងអាចឈានទៅដល់លួចប្លន់ជាដើមជុំវិញករណីនេះភ្នាក់ងារយើងមិនអាចតាក់ទងទៅឧត្តមសេនីយ៍ទូប៉ែនរដ្ឋស្នងការនៃស្នងការដ្ឋាននគរបាលខេត្តត្បូងឃ្មុំបានទេដោយសារតែលោកជាប់រវល់ពិនិត្យសុខភាពនៅថៃភ្នាក់ងារយើងក៏ព្យាយាមតាក់ទងទៅលោកវ៉ាសរិទ្ធនេះបញ្ជាការកងរាជអាវុធហត្ថខេត្តត្បូងឃ្មុំដើម្បីបញ្ជាក់អំពីបញ្ហាលបែងស៊ីសងនេះតែមិនចូលបាទតាក់ទងទូរស័ព្ទមិនបានចំណែកឯអាយុរ៉ាំប្រាច័ន្ទអភិបាលនាយកអភិបាលខេត្តត្បូងឃ្មុំបានដឹងថាអាយុរ៉ាំអត់បានដឹងទេអាយុរ៉ាំនឹងឲ្យគេទៅពិនិត្យមើលដូច្នេះដើម្បីកុំឲ្យសង្ស័យមន្ត្រីអាជ្ញាធរសមត្ថកិច្ចបាទមេតាចុះទៅពិនិត្យមើលថាតើជាលបែងស៊ីសងបញ្ជូលមន់និងលបែងស៊ីសងដោយការលើកឡើងរបស់ប្រជាពលរដ្ឋពិតមែនឬយ៉ាងណាបាទនេះសេចក្តីរីការរបស់យើងពីខាងត្បូងឃុំបាទនៅក្នុងឃុំសឡប់បាទនៅម្ដុំនោះមានជွមមានជប់មានសឡប់ចាមានសឡប់ឈ្មោះឃុំហ្នឹងបាទហើយបន្តបន្តគ្នាហើយនេះរឿងពេលដែលអ្នកព័ត៌មានយើងចោះទៅល្អមើលតិចតែបាទខាងយើងទៅចោះមានដំណឹងមុនអាចជាមានមនុស្សនៅណាតែបើសិនជាខាងសមត្ថកិច្ចទៅទៅមានដំណឹងមុនប្រហែលជាអត់រអ្នកណាមកគ្មានមួយនេះយើងចោះទៅថតខ្លះពាក់ម៉ាស់ខ្លះពាក់មួកសុវត្ថិភាពហើយខ្លះដើរចេញចាហើយខ្លះដើរចេញហើយអញ្ចឹងបានថារឿងអ្នកនេះអ្នកលេងលបែងណាអ្នកលេងលបែងបញ្ជល់មន់ចាដែលយើងតែងតែជម្រាបជូនក៏ដូចជាប្រជាពលរដ្ឋយើងជាច្រើនដឹងហើយថាដើមចំនៅអំពើហឹង្សាហើយនឹងចារកម្មគឺការចាញ់អំពីបាទរឿងលេងមន់នឹងឯងលេងអីផ្សេងផ្សេងលបែងគ្រប់តែយ៉ាងយារឿងលបែងស៊ីសងនេះណាវាដូចពាក្យចាស់យើងនិយាយអញ្ចឹងគេថាលបែងវាតែងតែមានល្បិចក៏ប៉ុន្តែល្បិចខ្លះនឹងវាធ្វើឲ្យហឹង្សានៅខាងក្នុងវងលបែងនឹងទៅទៀតចាបាទហើយអ្នកខ្លះដឹងថាលបែងវាតែងតែមានល្បិចហើយនៅតែទៅលេងព្រោះអីចង់សាកល្បងល្បិចខ្លួនឯងវាស្មើល្បិចគេអត់បើសិនជាចាញ់ទៅថាគេល្បិចគេឈ្នះទៅថាខ្លួនឯងប៉ាកែអញ្ចឹងហ្នឹងហើយចាអញ្ចឹងមិនថាអ្នកខ្លះគេស្ទូច
រឿងលេងល្បែងនេះគេស្ទូចស្ទូចហ្នឹងស្ទូចយ៉ាងម៉េចគេស្ទូចត្រង់ថាដំបងឡើងគេឲ្យយើងឈ្នះអូឈ្នះសบายចិត្តណាបាទហើយគេថាឈ្នះមុខខ្លាញ់ចាញ់មុខខ្លាណាណាបាទសบายចិត្តបាទចាញ់មុខសេះអីខ្លាមិនមែនសេះទេខ្លាមិនមែនខ្លាជាមួយគេណាខ្លាជាមួយប្រពន្ធនៅផ្ទះណោះបាទវាយប្រៅណាអញ្ចឹងទៅវាទៅជារឿងមួយហើយអញ្ចឹងខ្លះគេឲ្យចំណេញបន្តិចទៅដល់តែពេលរួចហើយគេស្ទូចយកវិញអស់ទាំងផ្ទះអស់ទាំងអីទាំងអស់រលាយមកប្រឹកមកប្រិចភ្នែកដោយសាររឿងលបែងបាទហើយរឿងលបែងស៊ីសងនេះនៅតាមបណ្ដាតំបន់មួយចំនួនមិនមែនសមត្ថកិច្ចមិនដឹងទេសមត្ថកិច្ចពិតជាដឹងជាពិសេសសមត្ថកិច្ចតំបន់ប៉ុន្តែសំណួរសួរថាតើសមត្ថកិច្ចដឹងហើយហេតុអីបានជាអត់មានការបង្ក្រាបចា៎បាទចម្លើយដែលប្រជាពលរដ្ឋជួយឆ្លើយមិនមែនអ្នកព័ត៌មានជួយឆ្លើយទេដែលប្រជាពលរដ្ឋជួយឆ្លើយគឺលោកឆ្លើយថាមិននឹងហ៊ានចាប់មិននឹងធ្វើដឹងដល់ប្រមូលរាល់តខែហ្នឹងបាទប្រមូលលុយរាល់ខែបាទខែបាទមានអ្នកខ្លះទៅកាំងឲ្យបាត់ល្មើសទៀតណោះបាទដែលយើងឃើញនៅតាមតំបន់មួយចំនួនណាណាហើយនេះក៏ជារឿងមួយដែលយើងឃើញថាជាវិបត្តិដែរវិបត្តិយ៉ាងម៉េចមនុស្សញៀនលបាយនេះនិយាយពីស្រឡាញ់មន់ជាងស្រឡាញ់ប្រពន្ធណាខ្លះបាទប្រពន្ធឈឺហើយនឹងមន់ឈឺសុខចិត្តមើលមន់សិនព្រោះអាហ្នឹងលុយកាក់គេធំណាស់ចាតាមមន់អត់ចេះនិយាយប្រពន្ធចេះនិយាយអត់អីទៅខ្លួនឯងបានណាបាទហើយខ្ញុំបានថានេះរឿងមួយអ្នកខ្លះគេនិយាយចេះទៀតរឿងអ្នកនេះគេអ្នកខ្លះនេះលេងមន់មែនប៉ុន្តែ100ហេតុផលគេថាស្អីគេប៉ុណ្ណឹងមកខុសច្បាប់ស្អីបាទគេលេងកំសាន្តស្រេចតែគេណែអ្នកហ្នឹងអត់រក្សាប្រពៃណីទេចាគេថាទៅមើលអញ្ចឹងប្រាសាទគេបញ្ជុលដំរីគេបញ្ជុលជ្រូកគេបញ្ជុលមន់មានតែស្អីគេប្រកាន់ប្រពៃណីបុរាណគេណាបាទពីដើមអត់មានចាក់លុយទេហើយក៏ពីដើមគ្មានល្បិចឯណាមកអញ្ចឹងដែរគឺគេលេងគ្រាន់តែកំសាន្តឬក៏គេគ្រាន់តែបង្អួតផលិតផលកសិកម្មគេណោះដែលអ្នកខ្លាញ់ចិញ្ចឹមមន់បានមន់ល្អគេយកមកបញ្ជុលចឹងទៅមន់តំល្អគេលើកទឹកចិត្តឲ្យមានការចិញ្ចឹមសัตว์ចិញ្ចឹមអីឥឡូវនេះលបកកោកមិនក៏មិនប្រងទៅរកហើយមករកស្អីមករឿងលេងមន់ឯហ្នឹងឲ្យមកអួតស្អីអូសិតគេអ្នកអភិរក្សសបាមកបាទកំសាន្តលើកលែងតែពេលយើងរួចរាល់ពីការងារនេះនេះគឺមកធ្វើការតែម្ដងអ្នកខ្លះគឺគាត់រត់ម៉ូតូឬអីចឹងទៅអត់ទៅទេអត់រមឥឡូវខ្លះញៀនចេះទៀតណោះញៀនត្រង់យ៉ាងម៉េចដំបងឡើយគេគិតក្នុងស្ថានភាពស្រាលមួយទេកិត្តសានភាពស្រាលនឹងថាម៉េចថាអើគ្រាន់តែទៅដំបងទៅមើលចេញពីរថយន្តម៉ូតូដប់រៀងហត់ចឹងទៅទៅមើលគេមកផ្លែតចឹងទៅណាដល់ទៅមើលគេមកផ្លែតយូរយូរចេះចាក់លុយតិចតិចយូរយូរបាច់រថយន្តម៉ូតូដប់ទៅទៅចាក់យកបណ្ដោយទៅគេលួចចំណេញថ្ងៃហ្នឹងខ្ជិលរថសងព្រេងបាទសងព្រេងចុងក្រោយអស់ទាំងអាម៉ូតូនឹងទៀតណាហើយចឹងបានថានេះជារឿងមួយដែលគួរគិតឡើងវិញសម្រាប់បងប្អូនប្រជាពលរដ្ឋនៅតាមបណ្ដាខេត្តជាពិសេសបាទអញ្ញាធរត្បូងឃុំណាអញ្ញាធរនៅក្នុងខេត្តនឹងតែម្ដងកុំចេះទៅបដោយពេកតែកាលណាបដោយពេកអ្នកនឹងបានចិត្តហើយតែកាលណាបានចិត្តនិយាយពីរឿងភូមិឃុំមានសុវត្ថិភាពទៅប្រកួតស្អីបាទប្រកួតស្អីកើតបើដោះស្រាយរឿងតូចតូចមិនទាំងចេញប៉ុណ្ណឹងបាទអាណាធិបតីប៉ុន្តែយើងជឿជាក់ថាអញ្ញាធរណាក៏ដូចអញ្ញាធរណាពីណាក៏ដូចពីណាដែរមិនចង់ឲ្យគេរិះគន់ទេណាអញ្ចឹងយើងជឿជាក់ដោយឯកឧត្តមប្រជាច័ន្ទលោកលើកឡើងអញ្ចឹងថាចាំឲ្យគេទៅមើលសង្ឃឹមថានឹងមានសមត្ថកិច្ចទៅមើលហើយក៏មើលឲ្យល្អមើលតែមកផ្លែតនោះអត់ទេមើលហើយបង្ក្រាបឲ្យបានរហូតទៅអរគុណបាទ